ទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងអ៊ីបានជួបជាមួយបេសកជនការទូតនៃបណ្ដាប្រទេសអាស៊ានប្រចាំនៅប្រទេសចិនកាលពីថ្ងៃអាទិត្យនៅក្នុងទីក្រុងប៉េកាំងដោយពិភាក្សាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីបន្ថែមទៀតលើគ្រប់វិស័យសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមកិច្ចប្រជុំនេះបានធ្វើឡើងប៉ុន្មានថ្ងៃមុនកិច្ចប្រជុំកំពូលនាពេលខាងមុខស្តីពីការរំលឹកខួបលើកទី30នៃទំនាក់ទំនងការសន្តិភាពចិនអាស៊ានលោកវ៉ាងអ៊ីបាននិយាយថាប្រទេសចិនជាដៃគូយុទ្ធសាស្ត្ររយៈពេលវែងដ៏គួរឲ្យទុកចិត្តបំផុតនៃប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននិងតែងតាំងការគាំទ្រការកសាងសហគមន៍អាស៊ាននិងជំហរស្នូលរបស់អាស៊ានក្នុងការគ្រប់គ្រងកិច្ចសហប្រតិបត្តិការក្នុងតំបន់លោកបន្តថាចាប់តាំងពីការផ្ទុះឡើងនៃជំងឺ COVID-19 ប្រធានាធិបតីចិនលោកស៊ីជីងភីងបានរក្សាទំនាក់ទំនងយ៉ាងជិតស្និទ្ធនិងការគាំទ្រគ្នាទៅវិញទៅមកជាមួយមេដឹកនាំអាស៊ានដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការមិត្តភាពទ្វេភាគីឲ្យកាន់តែស៊ីជម្រៅថែមទៀតលោកវ៉ាងបានបញ្ជាក់ទៀតថាប្រទេសចិនមានឆន្ទៈចូលរួមជាមួយបណ្ដាប្រទេសសមាជិកអាស៊ានក្នុងការបើកដំណើរការកំណែ 3.0 តំបន់ពាណិជ្ជកម្មសេរីចិនអាស៊ានពង្រីកកិច្ចសហប្រតិបត្តិការក្នុងវិស័យ Digital និងសេដ្ឋកិច្ចបៃតងពិភាក្សាអំពីគោលនយោបាយថ្មីដើម្បីលើកកម្ពស់សេរីភាពពាណិជ្ជកម្មនិងការសម្របសម្រួលពាណិជ្ជកម្មការវិនិយោគការអនុវត្តយ៉ាងពេញលេញនៃភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយនៅក្នុងតំបន់ដោយកត់សម្គាល់ថានៅឆ្នាំក្រោយគឺជាខួបលើកទី20នៃសេចក្តីថ្លែងការណ៍ស្តីពីប្រតិបត្តិការនៃភាគីនានានៅសមិទ្ធជនខាងត្បូងដែលហៅកាត់ថា DOC លោកវ៉ាងអ៊ីបានសម្ដែងក្តីសង្ឃឹមថាភាគីទាំងពីរនឹងឆ្លៀតយកឱកាសនេះដើម្បីជំរុញការពិគ្រោះយោបល់លើប្រតិបត្តិការនៅសមិទ្ធជនខាងត្បូងដោយឈរលើមូលដ្ឋាននៃការអនុវត្តយ៉ាងទូលំទូលាយនិងការប្រកបដោយប្រសិទ្ធភាពនៃ DOC រួមគ្នារក្សាសន្តិភាពនិងស្ថិរភាពនៅសមិទ្ធជនខាងត្បូងនិងស្វែងរកកិច្ចសហប្រតិបត្តិការឈ្នះឈ្នះបេសកជននៃបណ្ដាប្រទេសអាស៊ានបាននិយាយថាពួកគេមានទំនុកចិត្តយ៉ាងពេញទំហឹងចំពោះការរីកចម្រើននាពេលអនាគតរបស់ប្រទេសចិនទន្ទឹមនឹងនោះដែរការសាទរចំពោះសំណើរបស់ចិនអំពីគំនិតផ្ដួចផ្ដើមការអភិវឌ្ឍសកលដែលបានដាក់ចេញក្នុងសម័យប្រជុំលើកទី76នៃមហាសន្និបាតនៃអង្គការសហប្រជាជាតិព្រោះវានឹងពន្យាសកម្មភាពសម្រាប់របៀបវារៈឆ្នាំ2030និងសម្រេចបាននៅវិបលភាពរួមកិច្ចប្រជុំកំពូលដើម្បីរំលឹកខួបនេះនឹងកំណត់ទិសដៅនៃការទំនាក់ទំនងរវាងភាគីទាំងពីរសម្រាប់រយៈពេល30ឆ្នាំហើយប្រទេសចិននឹងយកកិច្ចប្រជុំកំពូលនេះជាឱកាសមួយដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការជាមួយអាស៊ានបន្ថែមទៀតជំរុញការស្ដារសេដ្ឋកិច្ចឡើងវិញការការពារស្ថិរភាពនិងវិបលភាពក្នុងតំបន់ការពន្យាសមហរណកម្មក្នុងតំបន់សកលភាវូបនីយកម្មសេដ្ឋកិច្ចការអនុវត្តភាគីនិយមនិងតំបន់បើកចំហដើម្បីឆ្ពោះទៅរកការពង្រឹងសហគមន៍ចិនអាស៊ាន។